ជូនមកប្រុសចាប់មកធំធំអេងខំមាត់អ៊ីណាមកផឹកស្រះឲ្យរករឿងលែងប្រែទៅជារនោះនឹងវល់គូក្របីកាពីព្រឹកថ្មីថ្មីឲ្យនៅនិយាយនឹងគ្នារនាទៅនៅនឹងឯងបានបើអេងម្ដងខុសម្ដងជាឲ្យចប់ឲ្យយើងលែងគ្នាអឹកខ្ញុំទៅនៅនឹងរនាទៅវាបានអាគីអាចណាខ្ញុំបានរណាមកនៅជុំនឹងខ្ញុំមុននងឯងដាច់ចិត្តឲ្យឯងនឹកតែយើងកន្លងក៏មុំនោះតម្រង់តែឯងបានរូបខ្ញុំតដែងដល់ចាក់ទុំឲ្យគេដឹងគ្រប់គ្នារណាទៅនៅនឹងឯងបានបើឯងម្ដងខុសម្ដងជាឲ្យចប់ឲ្យយើងលែងគ្នាឲ្យខ្ញុំទៅនៅនឹងរណាតែឯងទៅវាបានអាគីអាចណាខ្ញុំបានរណាឬឲ្យខ្ញុំអបឆ្កែអែងអើយត្រឡប់មករកបងរីរីវិញមកណាបងរីរងចាំយូរហើយចង់និយាយថា I love youចាំមកយើងលែងគ្នាអស់ខ្ញុំទៅនៅនឹងរណាតែឯងទៅវាបានអាគីអាចណាខ្ញុំបានរណាមកនៅជុំនឹងខ្ញុំមុននឹងឯងដាច់ចិត្តឲ្យឯងនឹកកាយើងកន្លងកមុំនោះសម្រាប់តែឯងបានរូបខ្ញុំតដឹងដល់ចាំទុំឲ្យគេដឹងគ្រប់គ្នារណាទៅនៅនឹងឯងបានបើឯងម្ដងខុសម្ដងជាឲ្យចាំមកយើងលែងគ្នាអស់ខ្ញុំទៅនៅនឹងរណាវាបានអាគីអាចណាខ្ញុំបានរណាឬឲ្យខ្ញុំពេកអបឆ្កែហ៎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 ចាត់